ôi bông ôi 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 lưới long tặc ôi bông ơi bông chẳng ta bằng thuốc chơi tạ bún ôi bông bạn đây bông anh này nhà group nâng chìm được xua pre mật đại diện tam đan cam vị thi đầm nào rồng thôn tận ngọc nghề ngày ní trong ca nghiệp bao dương ban cho một đo ti tăng để bông mà lại ní đại chỉ ti tăng lon khang mình té nó bông bồn đại nơi ní cứ mình pre tật nó cứ họ tranh phim nụ dương thầm đà tới bàn tay sắp là chương cọp tiền cho được không bằng năng tức khai tới chụp pre tật hai oi tay nè na cái trong khơi pre tật nốt con tại oi thuộc nơi nặng pram tại sai hai từ hai máu cứ nặng màu đỏ là nơi dương ní dương là toàn hai màu té tại còn dương đợt thuộc trào là hơi giống nó buồn buồn hai ngày nay dương màu tại sray pi nè hay nâng nè ăn phơi một nè hay nâng nhom một nè té chẳng vì buồn nè rồi đó như màu pram của mùi nè chẳng nè bà còn vô càng nghĩa có qua từ thời càng nghĩa bạc quạt chẳng nữa hay lão dân cặp bông sạch thật nơi mọt bằng năng ái hay ti tăng bằng mà lại như cứ tùy môn máu cứ miền trường cọp năng tay tay bằng hai khuôn được không tập đung chẳng nó cũng mang một đặc nghề bàn tay còi vì ngập trường cọp năng tới cọp bán tiên mình được xây mình nè tầm lẹ chỗ năng tật năng hái khai thì chụp gì tật năng màu tại một đòn tiên châu từ hai giờ tới mọi sợi nó khai từ chụp ri tật nơi tiên này bà ở trăm con thật đi thuê trăm nơi này năng mỏ nhà này vì vừa tha non bị quạt bà cũng quan đặc biệt là nhom thuê đầm na mà mưa đi trăng cái này nhìn tết của tha họ đón oi tại nhom ca bằng trăm nếu như mà ai đào thì bên tay đập bên bằng trăm mặt nếu cứ nhom tan tại đào chẳng nó bằng một người bon một bằng đi cứ đây về hiện chạy chắc bọn đi tha hiện phong á cũng mà bọn đặc biệt đi cứ chỉ riêng mua để hiện nhầm lại thì lượng bằng lý nó sẽ cái bằng đạt bằng bà ở lại đi cứ bắt to đi riêng nâng ban cát lang tiên bong sray mình nè đại chỉ nè phù nó tụm nè tất cả việc quạt họ đòn tất là nâng đầm bay ra từ đạp tiếng hả bọn đạp về mọi tha chương cọp nó tiên quạt ta bọn lại cho tật tới tài nè phù là sau cái khởi tại chui toàn tới tiên vô cho con còn lại bằng bạt tớ lập bạt chân tớ tụi mòn tầm miền nè phù là sọc họ tôi cho nông tật là bay xoay rô các bọn về khu p là hỏi hai cho xoay rô được nông tật cứ rọt khơi thì bao miền là bộ ạ tự nhiên từ mùa của màu để cái thay trong ban dương hói á cứ kiện ao dương kiện ao giờ nè na rô khơi như bông nếu nhầm lưu cha còn thọp hẹp nhóm á cả nhầm nơi riêng nhầm chơi cho tờ lên nơi ở một tật nơi spiền đặc biệt hơn ông nhóm còn chơi thầu vay nhóm hay ta cầm tơ lại ở trường phong lại cái tiền chị ấy chẳng có tay tập làm anh ông nhóm được mình hay coi gì thật bảo gì cái tiền hói cứ rọt khơi tê mà rọt tê chẳng hay cho mình đừng hả bà xin chị đào nó một băng miền ca là ở chưa ở sông prong phải giặt miền ca là ở chưa lẹ tới vìถ้า vợ thầm mà dương lẹ anh nâng lông tư miền cái chuỗi toan từ môi của ai rồi sẽ sập khơi tại bà xin chị miền cái tiếng cái trong ban dương cái ở dương khơi như vậy thay cái bằng thay anh lấy ní cứ chỉ pe về liền mùi đài chụp ngặt dương phơ mau ní cứ mong đọc pi chiều ấy cha nè phun là sau cái mưa pi chừng ngày tới có khơi nhìn phong giống nữa bàn tay cha nè khác cái đã so la chào rồi hay small này cứ cái sự mẹ lông lụa hơi nơi tại dương cái đầm bay mọc lên cho rụt theo chặt đai chạy về từ đó bóng bóng ngọt đi bà xin chụp bóng bóng ngọt đi chưa lừa bay chùm nữa có xôm sai nữa meta thom pearl australia tư tại bữa nhạc đây mình chưa nợ bay chùm nữa để dương thế có dàn hỏi nó có bóng bóng bàn nữa ở pearl tập lập bên cứ cả ọc dùng cho nên bao dương mình đã ọc dùng oi phường pearl cái đó thế cứ oi tại bóng bóng sang nữa pearl australia cái na sang pearl cái đó với miền tàu với kho đừng chấp mình chắc là bọn bà dương vừa cái cam pía viết lẹ tơ lơ tật luôn dương mình tì vì ăn miên tơ nhà nâng nhẹ đi bàn nâng nhẹ nụ bàn tì chân dương sang lo cực lo phơi lo cùng sang cọ phơi cọ cực cọ vì ăn miên tơ na cho dương tì miên nơi ta chỉ mua dương nâng ai anh đang cho ngày bọn anh lấy ní cứ và to máu cứ
តាំងពីព្រាយទឹកនឹងចាប់ដើមកកើតឡើងមកគឺអ្នកស្រុកអ្នកភូមិមកនេសាទអីនៅកន្លែងនេះអត់បានទេគឺឡងគូអត់បានហ្មងជុំកប់ខុសនៅកណ្ដាលទឹកឲ្យឃើញខ្វាយនៅក្នុងទឹកចឹងណាជុំកាលទៅធ្វើដូចគល់ឈើហ្នឹងឡងភ្នែកលៀនថ្លែចឹងទៅឲ្យហក់ចូលទឹកប្រងដូចកពើចឹងណាបងចាបាទជាស្រែបងដល់ហ្នឹងបាទវាមានថាយើងមកដល់មាត់បឹងហើយវាមានខ្យល់អាសៀកមកទៀតបាទអញ្ចឹងបានថាទៅលើរឿងអបិយជំនឿមួយបងប្អូនជឿដោយពិចារណាខ្លួនឯងទៅប៉ុន្តែយើងអត់បានបង្ខំឲ្យបងប្អូនណាមកជឿលើពួកយើងទេយើងគ្រាន់តែចង់ឲ្យបងប្អូនធ្វើនៅអំពើល្អសេចក្តីល្អចាស់បើសិនជាបានគេណារឿងមួយនេះប្តីសម្រាប់ប្រពន្ធហ្នឹងហើយវាជាអំពើអកុសលកុំឲ្យមានកម្មអំពើនឹងកើតឡើងមកទៀតយើងកុំធ្វើមិនអញ្ចឹងបងចាបាទតែអ្នកខ្លះអត់យល់ទេគាត់ថាយើងប្រឌិតមកអញ្ចឹងចោះចេះតែគាត់ថាអញ្ចឹងណាហើយពួកយើងចំណាយពេលមកទាំងយប់អត្រានេះសួរថាបងប្អូនគាត់ថាបានប្រយោជន៍បានអីខ្លះពីបងប្អូនអត់ទេគឺឲ្យបងប្អូនមើលកំសាន្តភ្នែកកំសាន្តអារម្មណ៍ស្វែងយល់ក៏ដូចជាសាងអំពើល្អហ្នឹងចាមែនទេហើយក៏បានយើងធ្វើកម្មវិធីនេះឡើងយើងមិនបានទៅបំពោសង្គមទេតែគាត់តែចង់ឲ្យបងប្អូនមួយចំនួនដែលគាត់ដែលធ្លាប់គិតខុសធ្វើទង្វើដែលខុសឆ្គងហ្នឹងឲ្យគាត់កែប្រែមកវិញថាវាកម្មពៀវាមានពិតហើយក៏ចង់ឲ្យបងដែលនៅឯស្រុកក្រៅចាគាត់ចាក់ចេញពីស្រុកខ្មែរទៅស្រុកក្រៅយូរចឹងហើយរឿងអបិយជំនឿពីមុននៅមានអញ្ចឹងគាត់ចង់ដឹងថាឥឡូវហ្នឹងវានៅមានទៀតអត់ចាដល់អញ្ចឹងយើងគ្រាន់តែធ្វើកម្មវិធីនេះឡើងដើម្បីតែចែកជូនបងប្អូនទស្សនាតែប៉ុណ្ណោះគ្មានបំណងទៅថាបងប្អូនសង្គមឬមួយក៏ទៅធ្វើបាបអ្នកណាអីទាំងអស់ត្រូវហើយបងនិយាយរួមទៅរឿងនេះមួយគឺគ្មានអ្នកណាបង្ខំឲ្យបងប្អូនជឿទេគឺជឿដោយសតិសព្វញ្ញៈយើងទេបាទយើងជឿមិនជឿស្រេចលើយើងស្រេចលើបងប្អូនអរគ្នាដែលគិតបាទសម្រាប់ពួកខ្ញុំនេះគឺចំណាយទាំងកម្លាំងមកផ្ទាល់ដើម្បីដិតទិដ្ឋភាពតែប៉ុណ្្នឹងឯងបាទនិយាយទៅរឿងខ្មោចមួយអ្នកដែលមិនជឿគេគិតថាយើងប្រឌិតក៏ជារឿងរបស់គេតាមតែគេអារម្មណ៍គេគិតទៅតែដែលសំខាន់គឺយើងកុំភ្លេចសាងអំពើល្អមិនចឹងចាបងហើយបងមានអង្គស្រីនេះគាត់និយាយគាត់ថាគាត់មិនជាអ្នកខ្លាចខ្មោចទេឬសូថាព្រីទឹកមិនដែលឃើញមុខអាម៉េចតែសំខាន់គាត់មកសាមើលគាត់ស្វឹងស្រាគាត់ផឹកស្រាកន្លែងនោះគាត់ផឹកស្រាឡើងច្រើនគាត់ដើរមកក្នុងទឹកហ្នឹងដល់ពេលមកក្នុងទឹកហ្នឹងគាត់ឃើញគល់ឈើក៏ឃើញឲ្យឃើញជាបែបលក្ខណៈគល់ឈើស្រាប់តែពេលគាត់ចុះទៅដល់ឃើញកពើជីកពើវិញកពើដល់ពេលជីកពើអញ្ចឹងទៅអូយបងអើយខ្ញុំយកអស់ព្រឺសបល់ខ្ញាក់ហ្មងបងកុំដល់ពេលនិយាយរឿងកពើខ្ញុំដូចរឿងព្រឺចង់ឡើងទៅលើមានទេបងមានទេចាគាត់ថានឹងមកតា4នាក់ចាបើកពើមែនតើអត់អាចទេតែបើសិនជាកពើខ្មោចធ្វើអានឹងវាអាចអញ្ចឹងព្រោះអីបឹងនីមួយចិត្តតែប្រជាពលរដ្ឋចេះមិនអាចមានកពើមែនតែនទេបងជឿខ្ញុំហើយកពើមែនតែនវាឃើញភ្លើងទៅប៉ុណ្ណេះវារត់ដល់វាហែលទៅ10គីឡូម៉ែត្រទៅវាមិនហ៊ានមកចិត្តយើងទេដល់តែពេលឃើញកពើគាត់ហ្នឹងយកដបងទៅវាយកពើធម្មតាវាខ្លាចណាយកដបងទៅវាយកពើហ្នឹងវាយទៅអត់បាត់កពើទៅនៅកណ្ដាលទឹកអញ្ចឹងមានអាខ្មោចមែនទេចឹងនិយាយថាគាត់មកលងបន្លាចបែបលក្ខណៈថាបន្លំជានេះតិចជានោះបន្តិចដើម្បីអីគេឲ្យនិយាយថាអ្នកដែលមកហ្នឹងគឺខ្លាចតែបើអ្នកដែលគេអត់ខ្លាចដំបូងថាបន្លាចជាសត្វចឹងអ្នកដែលគាត់អត់ខ្លាចសត្វទេបងគឺគាត់ឈានចូលដល់តែពេលសម្រាប់អ្នកដែលគេខ្លាចសត្វគេឃើញគេរត់វិញតែបើសម្រាប់អ្នកដែលពួកបងពូអ៊ំដែលគាត់ជាអ្នកដែលធ្វើស្រែចកាពីច្រើនគាត់អត់ដែលសូវខ្លាចសត្វទេដោយសារគាត់ដើរយប់ប្រលប់មើលស្រូវមើលស្រែគាត់ដាក់ទឹកដាក់អីចឹងណាអញ្ចឹងគាត់អត់សូវខ្លាចគាត់យល់ទៅថានិយាយទៅនិយាយថាគាត់អត់សូវខ្លាចហ្មងមិនដូចអ្នកដែលក្មេងៗដែលគាត់នៅក្មេងអាចនឹងខ្លាចណោចមិនហើយណោចដូចបើកអ្នកធ្វើសោះនោះបានយប់ជាប់គ្នាហើយតែចឹងរៀងល្វើយបងប្អូនពួកខ្ញុំមកទាំងអស់គ្នាហ្នឹងមកទាំងឈឺមកទាំងជាបងប្អូនស្ដាប់តែសលេងតែដឹងហើយអ្នកកុំបោទាំងអស់គ្នាហ្នឹងហើយពេលខ្លះថតទាំងមេឃភ្លៀងទៀតមេឃអលឹមសាច់បាទ
ឥឡូវនេះពុកម៉ែបងប្អូនអ្នកគ្នាសង្ឃឹមថាអ្វីដែលល្អយើងត្រង់ប្រាប់យកទៅអ្វីដែលអាក្រក់យើងកុំធ្វើតាមតែប៉ុណ្ណឹងទៅបានហើយមិនអញ្ចឹងណាបង ពួកខ្ញុំអត់បានទៅបង្កសង្គមទេ បាទ អត់ទៅចាប់បង្ខំឲ្យ អ្នក បង ណា ប្អូនទាំងអស់គ្នាមកជឿពួកខ្ញុំដែរគ្រាន់តែថាពួកខ្ញុំនេះគឺជាការចែករំលែក បាទ ចា គឺជាការផ្សាយមេត្តាធម៌ទៅពពួកព្រាយអមនុស្សដែលគាត់តែតោលអីចឹងណា បាទអាហ្នឹងធ្វើត្រូវហើយបើវារឿងហ្នឹងគឺវារឿងដែលត្រឹមត្រូវបំផុតបាទ ចា ម្នាក់សិតតែឈឺគ្រប់គ្នាបងអើយដោយសារតែយើងកំពុងតែធ្វើនៅកម្មវិធីនេះគឺមកទាំងមេឃមានសើមមេឃមានភ្លៀងមានព្យុះមានផ្គរលាន់ទៅក៏វាអញ្ចឹងណាបង តែដូចជាគ្មានអីទេបងប្រហែលជាមិនឲ្យយើងឃើញឬមិនឲ្យយើងខ្លាចផងហ្នឹងហ្មងពីសារ បងប្អូនមើលសភាពពួកខ្ញុំម្នាក់សូម្បីតែស្អីក៏យកក្រុមអង្គុយដែរយីទៅដាក់ខាងអង្គុយទៅហ្នឹងហ្មង ទៅវាអញ្ចឹងឯងអ្នកសិតអស់កម្លាំងខ្លាំងមែនទេ បងថាមកធុកឆេះតែ4ទេ អញបងអត់ស្រួលទេណា ហើយខ្យល់ទេពេលខ្ញុំអុយមិនឆេះតាបង អាឆេះ3ឆេះ4ហ្នឹងបាត់មួយហ្នឹងអត់បានទេ បងមិនខ្ញុំអត់ឆេះទាំងអស់ហើយខ្ញុំសង្ស័យតែខ្យល់ទេខ្យល់ទៅវាអាចនឹងលុតទៅបងលុត ខ្យល់ មួយ ឯងបងបើខ្យល់បើវាឆេះទាំង4នេះនេះឆេះតែ4នេះនេះមកវាឆេះក៏អត់ស្មើអីឃើញអីអត់ណា បងក្នុងកាមេរ៉ាឃើញអត់បង អូយបងខ្ញុំកន្លែងគឺកាមេរ៉ានេះនោះអូយបងអូយលឺក្នុងទឹកអូយបងអើយបង ចឹងតាមបានធុកឆេះតែ4 មកភ្លិបផ្លាប់ពីក្រោយខ្នងទៅហ្មងអូយខ្ញុំមិនចង់ចេញផ្ដាសាយដែរនេះ អូយបងមើលសក់អត់វិញអូយចឹងថាมันធុកអត់បាញ់ បងកាយទៅបងច្អល់មកហើយបង បងអត់ការទេ អូ ធុកឆេះតែ4នេះណាបង អូយបងខ្ញុំឡើងមើលកាមេរ៉ានេះ ចង់និយាយថាជាគេឲ្យយើងឃើញហើយឯសារអីគេមើលគេបញ្ជាក់មកធូបឲ្យយើងឲ្យ5 ចុះចាឯងថាឆេះតែទាំង5ឥឡូវឆេះតែ4 ខ្ញុំអត់គឺទាំង5ខ្ញុំអត់មិញគឺទាំង5 អូយបងអូយបងបងអូយបាត់ហើយបង បងនៅមិនកាត់បងអូយបងប្អូនអរគ្នាមើលតាបឹងតាធំទលឹងទលាយហ្មងមើលមនុស្សអត់ឃើញនេះ អញអត់ស្រួលណាបងអានេះវាទង្វើព្រាយទឹកនឹងមែនខ្ញុំដឹងណាបងតែនឹងជាព្រាយទឹកហើយមែនអត់បង ហើយខ្ញុំតែគាត់ចាប់ដើមលងបន្លាចឲ្យយើងដឹងណា បងអើយបងកំទើគៀនទឹកនោះពងហែខ្វាយក្នុងទឹកអូយបងអើយបងអូដូចកង្ហានមិនទេបងបកដៃអូយបងអូយពុកម៉ែបងប្អូនអ្នកគ្នាអើយណោះ បងប្អូនអរគ្នាពួកខ្ញុំអត់បានបង្ខំឲ្យបងនិយាយហើយនិយាយទៅគឺអត់បានបង្ខំឲ្យបងប្អូនអរគ្នាជឿឬមិនជឿទេ បង ចា ឃើញទាំងព្រាយទឹកឃើញទាំងជើងកបបងនោះជើងកបអូយបងអើយបង អូយតែជួយមកដងទាំងពីរចឹងបងមក អូយអត់ទៅហើយតាចាស់ហើយបង ពុកម៉ែបងប្អូនអ្នកគ្នាឥឡូវជួយផ្សាយមេត្តាធម៌អំពើល្អសេចក្តីល្អទាំងអស់គ្នាណា ចា តោះឥឡូវយើងបានឃើញប៉ុណ្ណឹងហើយគឺយើងវារៀងនេះមែនតើនេះបងបងខ្ញុំមិនដែរជួបនិយាយមែនដែរជួបសោះលេងមកទាំងជើងខបមកទាំងខ្មោចព្រាយទឹកទាំងមកបង ទៅចេញមកទាំងពីរហ្មងឲ្យយើង មកទៅក្រុមការងារស្រីទៅស្រីពីរ បាទ បងកាន់ភ្លើងមួយហើយបងកាមេរ៉ាមែនមួយអញ្ចឹង អូយបងអើយលេងមកអញ្ចឹងហ្មងឥឡូវនេះគឺជាពេលវេលាមួយដែលពួកយើងគួរតែត្រឡប់ទៅវិញណាបង អីទេយើង ធូបឲ្យឆេះចោលហ្នឹងទៅបង ដាក់នឹងឲ្យគេទៅយើងមិនបាច់នេះទេតែមិនដែរបងយើងបន្តទៅខាងមុខទៀតឬមកក៏យើងចង់បញ្ចប់នៅត្រឹមនោះហ្មង អូយតោះបញ្ចប់ហ្មងបងតោះអូយបាត់ហើយបងបាត់ហើយអូយបងតោះចូលលេងតិចបញ្ចប់ យើងចូលទៅបញ្ចប់កម្មវិធីតិច ពុកម៉ែបងប្អូនទាំងអស់គ្នាដែលជាអ្នកតាមដានកម្មវិធីដំណើររន្ធត់យើងអត់បានបង្ខំឲ្យបងប្អូនណាម្នាក់មកជឿលើអបិយជំនឿទេតែសូមបងប្អូនចាំថាអំពើល្អគឺត្រូវតែឈ្នះអំពើអាក្រក់
មនុស្សល្អត្រូវតែឈ្នះនឹងមនុស្សវិញ្ញាណមនុស្សទាំងឡាយមិនអាចយកឈ្នះនៅអំពើល្អបានទេអញ្ចឹងសូមផ្សាយនឹងមេត្តាធម៌ដល់សពសត្វដែលនៅរស់នៅទីនេះឲ្យមកទទួលយកមគ្គផលកសលផលបុណ្យដែលក្រុមការងារបានសាងកន្លងមកសាធុពីក្រុមដំណើររន្ធត់ក៏សូមអនុញ្ញាតគ្រប់លាទៅត្រឹមប៉ុណ្ណេះ